រឿងបណ្ណសទ្ធិកាលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់គង់នៅវត្តវេលវ័ននាក្រុងរាជគ្រឹះទៅណាក្នុងកាលនោះមានបុរសកំសត់ម្នាក់ឈ្មោះបណ្ណបាននាំភរិយានិងកូនស្រីម្នាក់ឈ្មោះអត្រាទៅណាទៅជួលធ្វើការឲ្យសមណសិទ្ធិថ្ងៃមួយអ្នកក្រុងរាជគ្រឹះបាននាំគ្នាលេងមហោស្រពកំណត់7ថ្ងៃទៀតណាឯសុមនៈសិទ្ធិបានឮដំណឹងនោះហើយក៏បើកឲ្យទាសកម្មករទាំងឡាយទៅលេងមហោស្រពទាំងអស់គ្នាទៀតឯបុណ្ណមាណពពុំបានទៅលេងមហោស្រពនឹងគេឡើយទៀតទើបសិទ្ធិសួរថាបុណ្ណហេតុអ្វីក៏មិនទៅលេងមហោស្រពនឹងគេបុណ្ណមាណពក៏បានឆ្លើយថាបើពិតលោកសិទ្ធិការទៅលេងមហោស្រពជាភារៈរបស់ជនអ្នកមានទ្រព្យសម្បត្តិឯខ្លួនខ្ញុំនេះក្រណាស់រកតែអង្គមួយនៀលនៅលើផ្ទះមិនមានព្រោះហេតុនោះបានជាខ្ញុំបាទមិនទៅលេងនឹងគេសមណសិទ្ធិនិយាយថាពាក្យដែលអ្នកនិយាយនេះត្រូវណាស់យើងមិនដែលឮបុរសណាមួយនិយាយដូចអ្នកឡើយបើដូច្នោះអ្នកយកគូនឹងនង្គ័លទៅភ្ជួរស្រែចុះបណ្ណមាណពក៏យកគូនឹងនង្គ័លទៅភ្ជួរស្រែទៅទៀតណាពេលនោះព្រះស្រីបុត្រចេញពីនិរោធសមាបត្តិហើយក៏ពិចារណារកមើលបុគ្គលអ្នកដែលគួរទៅសង្គ្រោះទៀតណាស្រាប់តែបានឃើញបុណ្ណមាណពនោះទៀតចូលក្នុងសំណាញ់ញៀនទើបលោកយកបាទនិមន្តសម្ដៅទៅស្រែដែលបុណ្ណមាណពកំពុងភ្ជួររាស់នោះទៀតណាណាពេលដែលព្រះស្រីបុត្រមុនទៅដល់ហើយក៏ឈរមើលឈរងឿយមើលនៅដើមឈើមួយដើមទៀតណាបណ្ណមាណពឃើញអាការៈដូច្នោះទៀតក៏ដាក់នាងគួលចូលទៅថ្វាយបង្គំដោយសេចក្តីជ្រះថ្លាទៀតណាបានដឹងអព្យាស្រ័យរបស់ព្រះសរីបុត្រទៀតដែលត្រូវការដោយឈើស្ទុននិងទឹកហើយក៏ឡើងទៅកាច់ឈើស្ទុនដងទឹកយកទៅប្រគៀនលោកទៀតណាពេលនោះព្រះស្រីបុត្រក៏ព្រមទទួលយកទៅលុបព្រះភ័ក្រខ្ពលព្រះអោទោះធ្វើកិច្ចនោះស្រេចហើយព្រះស្រីបុត្រក៏បានជ្រាបថាបន្តិចទៀតភរិយារបស់បុណ្ណមាណពនេះនឹងយកបាយមកឲ្យស្វាមីរបស់នាងទើបព្រះស្រីបុត្រលាបណ្ណមាណពនិមន្តទៅចាំស្កាត់ផ្លូវនាងជាភរិយាទៀតណាឯនាងជាភរិយារបស់បណ្ណមាណពកាលបើដល់ពេលហើយក៏ទូលបាយមួយចំអែតទៅឲ្យស្វាមីទៀតទៅដល់ពាក្យកណ្ដាលផ្លូវបានឃើញព្រះស្រីបុត្រទៀតណាឈរស្ពាយបាទក៏គិតថាអញមានលៀបធំណាស់តើបានជួបនឹងស្រែបុណ្យដល់ប្រសើរយ៉ាងនេះគិតដូច្នេះហើយក៏យកបាយទាំងអស់ដាក់ក្នុងបាត្រទៅទៀតទើបនាងតាំងសេចក្តីប្រាថ្នាថាដោយផលនៃទាននេះខ្ញុំព្រះករុណាសូមឲ្យបានសម្រេចនូវគុណពិសេសដូចជាលោកម្ចាស់ព្រះស្រីបុត្របានធ្វើភោតតានបូតនីហើយក៏និមន្តហោះទៅទៀតណាឯនាងជាភរិយារបស់បុណ្ណមាណពនោះក៏មនីមនីត្រឡប់ទៅផ្ទះវិញទៀតខំចាត់ចែងចំអិនអាហារម្ដងទៀតលុះចំអិនអាហារហើយក៏ដួសដាក់ក៏ដួសដោះដាក់ភាជន៍ទៀតណាយកទៅឲ្យស្វាមីទៀតឯបុណ្ណមាណពកាលបើមិនឃើញភរិយាយកបាយទៅឲ្យតាមទម្លាប់ពេលហើយក៏ចេះតែ
ខំភ្ជួរដារាបដល់បានដីចំនួន32សិនទេណាដល់ថ្ងៃរសៀលបន្តិចមិនឃើញភរិយាយកបាយទៅឲ្យក៏ឈប់ជួលែងគូឲ្យស៊ីស្មៅចូលទៅអង្គុយចាំភរិយាក្រោមម្លប់ឈើមួយដើមទៀតណាឯនាងជាភរិយាដើរទៅជិតដល់ហើយទៀតក៏បានឃើញស្វាមីអង្គុយចាំដូច្នោះភ័យខ្លាំងណាស់ណាខ្លាចស្វាមីនឹងឯងស្ដីបន្ទោសឬក៏វាយដំច្រំធាកទៀតណាទើបគិតថាបើអញយកបាយទៅជូនដូចធម្មតាក្រែងគួតវាយដូច្នេះអញត្រូវស្រែកប្រាប់ពីចម្ងាយនាងក៏ស្រែកប្រាប់ថាខ្ញុំបានយកបាយដែលដួសមកទុកសម្រាប់នាងប្រគៀនដល់ព្រះមហាថេរៈអស់មួយដងទៅហើយទើបខ្ញុំទៅដាំម្ដងទៀតបានជាខ្ញុំយូរក្រមកជួននាងសូមនាងទទួលយកបុណ្យឲ្យបានច្រើនជាងខ្ញុំចុះបុណ្ណមានុបឮដូច្នោះហើយក៏មានចិត្តត្រេកអរណាស់ទៀតណាស្រែកថាសាធុសាធុសាធុក៏ជួនបុណ្យដែលខ្លួនបានប្រគេនឈើស្ទុននិងទឹកដល់ភរិយាវិញទាំងបុណ្ណមានុបបរិភោគអាហារហើយញ័រខ្លួនខ្លាំងណាស់ព្រោះហួសពេលទៀតក៏ដេកកោយភ្លៅភរិយាលក់ទៅទៀតណាដល់ភ្ញាក់ឡើងក្រឡេកមើលទៅកន្លែងដែលភ្ជួរស្រាប់តែឃើញក្រហមច្រាលទៀតណាក៏នាំភរិយាដើរទៅមើលទៀតឃើញដីដែលភ្ជួរបាន32សិននោះសុទ្ធតែមាសទាំងអស់ទៀតទើបនិយាយថាបុណ្យយើងឲ្យផលហើយតើបើដូច្នេះយើងត្រូវទៅក្រាបទូលព្រះរាជារបស់យើងបុណ្យមានុបនិងភរិយាក៏នាំគ្នាទៅក្រាបបង្គំទូលដល់ព្រះបាទពំពិសាទៀតណាព្រះបាទពំពិសាព្រះអង្គត្រេកអរណាស់បានចែកចែងឲ្យរាជាអាមាត្យយករទេះដឹកជញ្ជូនទៅចាក់គោក្នុងព្រះរាជវាំងទាំងបានកំណោកម្ពស់80ហត្ថទៀតណាទើបតាំងបុណ្ណមានុបនោះជាមហាសិទ្ធិក្នុងនគររាជគ្រឹះបានឈ្មោះថាបុណ្ណសិទ្ធិទៀតក្នុងកាលជាខាងក្រោយមកព្រះបាទបំពិសាទៀតណាបានព្រះរាជទានដីភូមិមួយកន្លែងដល់បុណ្ណសិទ្ធិបណ្ណសិទ្ធិក៏ចាត់ចែងសង់ផ្ទះធ្វើឃ្លៀងធ្វើកំពែងពួតភូមិនោះហើយជញ្ជូនយកមាសទៅដាក់ក្នុងឃ្លៀងរបស់ខ្លួនទៅទៀតទើបនិមន្តព្រះសម្មាសម្ពុទ្ធទៀងព្រះភិក្ខុសង់ទៅថ្វាយមហាទានអស់7ថ្ងៃក្នុងថ្ងៃជាគម្រប់7ទៀតណាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅអនុបពពីកថាលោះដល់ចប់កាលណាជនទាំង3រូបគឺបណ្ណសិទ្ធិភរិយារបស់បណ្ណសិទ្ធិនិងនាងអតរាជាកូនក៏បានសម្រេចដល់សោតាបត្តិផលក្នុងពេលនោះទៀតណានៅក្នុងរឿងបណ្ណសិទ្ធិនេះក៏សន្មតនឹងចប់ប៉ុណ្ណឹងទៀតណានៅក្នុងផ្ទៃនៃរឿងនេះគឺសម្ដែងជួបទាក់ទងទៅនឹងសទ្ធាជ្រះថ្លារបស់បណ្ណណាបណ្ណសិទ្ធិទាំងណាកាលជាអ្នកក្រីក្រលំបាកនៅជាបណ្ណមានុបណាជាអ្នកស៊ីឈ្នួលឲ្យឈ្មោះណាជាអ្នកស៊ីឈ្នួលនៃសិទ្ធិទាំងណាជាអ្នកស៊ីឈ្នួលឲ្យសិទ្ធិមួយរូបណាដោយអំណាចនៃចិត្តអត់ធ្មត់អត់ទ្រាំចំពោះការកំសាន្តនៅមហោស្រពទើបសិទ្ធិនឹងអនុញ្ញាតឲ្យយកនៅគូព្រមទាំងនាងគួលរនោះទៅដើម្បីភ្ជួរទៀតណាណាធ្វើស្រែធ្វើចំការនឹងទៀតអញ្ចឹងគឺដោយអំណាចនៃចិត្តអំណត់ព្យាយាមនៅក្នុងកិច្ចការងារទាំងឡាយនឹងទៀតណាហើយដោយអំណាចនៃចិត្តសទ្ធាជ្រះថ្លាគូផ្សំនឹងបុណ្យឲ្យផលផងនោះទៀតណាណាព្រះសិរីបុត្រ
ណាដែលទើបចេញអំពីនរោធសមាបត្តិទៀតណាឃើញថាបណ្ណមានុបអានឹងភិរិយាហ្នឹងគឺចូលនៅក្នុងសំណាញ់ញៀនដែលព្រះអង្គគូនិមន្តទៅប្រោសទៀតនៅក្នុងរឿងនេះញាតិញោមពុទ្ធបរិស័ទគ្រាន់តែណាបណ្ណមានុបបានប្រគៀននៅឈើស្ទុនទៀតណាណាដែលឈើសម្រាប់ចាក់ថ្មិញនេះជាដើមណាដែលជាឈើសម្រាប់ចាក់ថ្មិញនឹងជាដើមប៉ុណ្ណាព្រមទាំងទឹកដោយអំណាចនៃចិត្តជ្រះថ្លាទៀតណាណាបើដូចញាតិញោមសប្តាហ៍ថ្ងៃប្រគៀនច្រាសផងប្រគៀនថ្នាំដុសថ្មិញនឹងផងប្រគៀននៅទឹកនឹងផងឃើញថាច្រើនណាស់គ្រប់គ្រឿងទៀតប៉ុន្តែបណ្ណមានុបអត់ទេញោមណាគ្រាន់តែឈើស្ទុនណាជាមេឈើសម្រាប់សម្អាតនៅថ្មិញអញ្ចឹងណាណាយហើយជាឯនាងដែលជាភរិយាហ្នឹងគាត់តែប្រគៀននៅចង្ហាន់បណ្ណបាតដែលណាជាបាយដែលសម្រាប់ទុកជូនទៅដល់ប្តីណាណាកើតចិត្តជ្រះថ្លានឹងក្នុងចិត្តថាអោបុណ្យអាត្មាអញដល់ហើយណាអាត្មាអញមានបុណ្យធំណាស់ណាអញ្ចឹងបានជ្រះថ្លាណាប្របាយដែលទុកសម្រាប់ប្តីហ្នឹងក៏ប្រគៀនទៅព្រះសិរីបុត្រទៀតដើម្បីជាចង្ហាន់ដល់ព្រះសិរីបុត្រហ្នឹងទៅត្រឡប់ទៅដាំបាយម្ដងទៀតទៀតណាទៀងអស់នេះណាសរុបទៅថាទៀងប្តីទៀងប្រពន្ធគឺជាអ្នកមាននៅសទ្ធាដូចគ្នាទៀតណាណាមាននៅសទ្ធាជ្រះថ្លាដូចគ្នាណាគ្រាន់តែនាងដែលជាភរិយាប្រាប់ហេតុផលថាខ្លួននឹងបានណាប្រគៀននៅបាយដែលទុកសម្រាប់អ្នកនឹងដល់ព្រះសិរីបុត្រនឹងហើយក៏សូមឲ្យអ្នកនឹងទទួលអនុមោទនាត្រេកអរនឹងស្រាប់តែប៉ុនអ្នកមនុស្សនឹងជ្រះថ្លាត្រេកអររីករាយសប្បាយដោយសារប្រពន្ធនឹងបានធ្វើបុណ្យខ្លួនឯងនឹងក៏បានធ្វើបុណ្យទៀតណាណាអញ្ចឹងហើយបានជាអានិសង្សវាឲ្យផលណាឲ្យផលទួនភ្នែកទៀតណាណាធ្វើឲ្យណាទីវាលដែលបណ្ណមនុបនឹងភ្ជួរនឹងកើតទៅជាមាសណា32សិនហ្នឹងគឺសិតតែមាសទាំងអស់ទៀតណាសិតតែមាសទាំងអស់ហ្នឹងអាហ្នឹងគឺបន់ឲ្យផលទួនភ្នែកទៀតណាឲ្យណាការបំពេញធ្វើនៅអំពើល្អហ្នឹងឲ្យផលទួនភ្នែកទៀតនៅក្នុងរឿងបណ្ណសិទ្ធិនេះក៏សន្មតប៉ុណ្ណឹងចុះសូមអនុមោទនា